ដប្រពន្ធលោកដួងឆៃនឹងបង្ហាញការពិតរួមទាំងផលតាំងដែលមានអ្នកចោទប្រកាន់ថានាងមានទំនាក់ទំនងជាមួយនឹងបុរសម្នាក់ពី10ម៉ោងមុនអ្នកនាងដេតម៉ារីណាបានបង្ហោះសំណេរនៅលើ Facebook របស់នាងថាការប៉ັດប្រកាសជាមាននាងខ្ញុំនឹងបង្ហាញផតតាងអ្នកដែលបានចោទនិងគំរាមខ្ញុំនិងធ្វើឲ្យបងប្អូនទាំងអស់គ្នាមានការយល់ច្រឡំមកលើរូបខ្ញុំមនុស្សប្រុសម្នាក់នេះពិតជាថោកទាបខ្លាំងណាស់ដែលហ៊ានបំពានការប៉ັດមកលើរូបខ្ញុំនិងមិត្តភ័ក្តិរបស់ខ្ញុំថាជាសហាយស្មន់នឹងគ្នាទាំងដែលពួកខ្ញុំមិនបានមានទំនាក់ទំនងអ្វីលើពីមិត្តភ័ក្តិតតែសោះហើយសារព័ត៌មានខ្លះដែលបានចុះបង្ខូចឈ្មោះខ្ញុំទាំងអស់ហើយបើនៅតែចុះព័ត៌មានមិនប៉ັດខ្ញុំនឹងដាក់ពាក្យមិនដឹងមានតែមនុស្សថោកទាបទេដែលហ៊ានធ្វើទង្វើបែបនេះខ្ញុំនឹងបញ្ចេញផ្អតាំងនៅថ្ងៃស្អែកជាមួយនឹងបុរសម្នាក់នេះពិតជាថោកទាបលើពីការកឹតតើពេលណាទៅឈប់តាមចងកម្មពីខ្ញុំបន្តទៀតសូមផ្ដាំទៅមនុស្សប្រុសដែលថោកទាបម្នាក់នោះផងឧបត្ថម្ភកម្មវិធីដោយញ៉ាំទឹកដោះគោ AD មួយថ្ងៃមួយដងជួយខួរក្បាលធ្វើឲ្យកុមារឆ្លាតវៃ Carabao អ្នកតស៊ូដ៏អស្ចារ្យน้ำลีบคุณภาพល្អបំផុតអុយ90ផ្ដល់ពណ៌ភ្លឺស្អាតដូចចិត្តរីងរបស់កូស្មិកបច្ចេកវិទ្យាជប៉ុន